ឧបត្ថម្ភកម្មវិធីដោយ ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលបាទកំឡុង PM ចុះបកក្រាបបាត់ល្មើសព្រៃឈើបាទចាប់បានម៉ូតូ4គ្រឿងលែងអស់2គ្រឿងបាទនៅខេត្តរតនគិរីបាទបាទកំឡុង PM ស្នាក់ការស្រុកអណ្ដូងមាសបានអន្តរាគមចុះបង្ក្រាបបាត់ល្មើសព្រៃឈើដែលក្រុមឈ្មួញដឹកត្រៀមយកទៅលក់នៅព្រំប្រទល់ទន្លេសេសានតាមច្រកប៉ោះតាតាំបាតាំទៅវៀតណាមនៅថ្ងៃទី23កុម្ភៈឆ្នាំ2019វេលាម៉ោង 12:07 នាទីកំឡុង PM ស្នាក់ការប៉ោះលេខ787បានចុះបង្ក្រាបបាត់ល្មើសព្រៃឈើដែលជាធនធានធម្មជាតិនិងសម្បត្តិរួមរបស់រដ្ឋក្រុមឈ្មួញប្រមូលគ្នាកាប់ទន្ទ្រានបំផ្លាញប្រភេទឈើស្រឡៅនិងឈើសក្រំប្រើរូបភាពដឹកតាមម៉ូតូធ្វើជាលក្ខណៈត្រង់ទីតូចជាយុទ្ធសាស្ត្រស្រមោចលីដើមអង្គរដើម្បីក្នុងមជ្ឈបាយមួយមិនឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋបង្កើតភាពងាយស្រួលក្នុងការប្រមូលដឹកជញ្ជូនឈើទៅលក់នៅព្រំដែនកម្ពុជាវៀតណាមតាមច្រកបាតាំដោយមានវត្តមានលោកហ៊ីងជាអ្នកជានាយប៉ោះបាទក្នុងករណីកម្លាំង PM ស្នាក់ការបានចុះបង្ក្រាបទីតាំងលាក់ឈើនេះដែលមានការបញ្ជាពីលោកវរៈសនីត្រីហពុននីមេជាការកងរាជវុធហាត់ស្រុកដងមាសមានទីតាំងក្នុងចំការស្វាយចន្ទីស្ថិតនៅភូមិតាំងលីតាំងលោមឃុំញាងស្រុកដងមាសខេត្តរតនគិរីវត្ថុតាមដែលកម្លាំង PM ចាប់ឃាត់បាននឹងមានម៉ូតូម៉ាក Vale Alpha 2គ្រឿងប្រភេទកែច្នៃបាទសម្រាប់ដឹកឈើភេទសក្រំស្រឡៅដែលមានមុខកាត់ពី40បាទគុណ40 30គុណ40បាទ40គុណ40 3គុណ3 5គុណ5 4គុណ5ប្រវែងចាប់ពី3ម៉ែត្រទៅ3ម៉ែត្រកន្លះអូវែងណាស់លោកប្រិទ្ធធ្ងន់ណាស់ណាមើលឈើលោកជាតាដឹងទេធ្លាប់ទៅលោសាក់លេងជីម៉ូតូហ្នឹងទេហើយហ្នឹងហើយហើយយើងដឹងហើយម៉ូតូទាំងនេះបាទហើយប្រវែងចាប់ពី3ម៉ែត្រទៅ3ម៉ែត្រកន្លះចំនួន19ដុំមិនទាន់បានដឹងចំនួនម៉ែត្រគូបបាទពាក់ព័ន្ធទៅនឹងកម្លាំង PM ចុះអូមិនបាច់ប្រាប់ទេឥឡូវប្រាប់ចេះហើយបើថាមិនទាន់ចេះគុណទេប្រាប់ខ្ញុំគុណហើយខ្ញុំប្រាប់ទៅវិញបាទ40គុណ40ម៉ានដុំ30គុណ30ម៉ានដុំ40គុណ50ហ្នឹងម៉ានដុំតែប៉ុណ្ណឹងមកបាទចាំខ្ញុំផ្ញើទៅវិញបាទកុំឲ្យមន្ត្រីគាត់អត់ចេះគុណគិតយូរបាទគាត់បាក់ឡើងរបាយការណ៍យូរខ្ញុំគុណឲ្យបាទខ្ញុំរាយការណ៍ទៅសម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែនតែម្ដងបាទវាលឿនជាងអស់លោករាយការណ៍ទៅខាងព្រៃឈើអត់ចេះគុណបាទចេះដែរណារបស់គិតមកផ្លែតចេញសោះហ្នឹងពាក់ព័ន្ធនឹងកម្លាំង PM ចូលមកក្រៅបាត់ល្មើសនេះដែរហាក់បីដូចជាមានអាចកំបាំងដោយមូលហេតុពីភ្នាក់ងារ TNMTV Online បានទទួលព័ត៌មានចុះទៅថតប្រឌិតយករូបភាពកម្លាំង PM ដល់ទីតាំងមាន3នាក់រីឯវត្ថុតាំងម៉ូតូមាន4គ្រឿងដែលដឹកឈើជាប់ក្នុងម៉ូតូនីមួយៗដឹក2ដុំទៅ3ដុំដូចមាននៅក្នុងរូបភាពដោយឡែកវត្ថុតាំងដែលត្រូវបានខាត់បាននោះមានតែ2គ្រឿងហើយនឹងឈើដឹកយកមករិះសាទុកនៅស្នាក់ការ PM លេខ787រងចាំប្រកុលជូតជំនាញមេប្រៃធ្វើជាការវាស់វែងគូបញ្ជាក់ដែរថាពាក់ព័ន្ធនឹងករណីបង្ក្រាបដែលមានអត្តកំបាំងនេះភ្នាក់ងារធានាធិបអនឡាញក៏បានសុំការបញ្យលតាមរយៈ WhatsApp ពីលោករដ្ឋសេនីត្រីហពុននីតែមិនមានការបញ្យលណាមួយឡើយបាទបាទរឿងនេះខាងភ្នាក់ងារធានាយើងបានរាយការណ៍មកថាមុនដំបូងក្រុមបោះទូទាស់និងអ្នកកសែតផ្សេងទៀតបានទៅដល់ទីនោះហើយបានឃើញខាត់ម៉ូតូចំនួន4គ្រឿងដែលម៉ូតូទាំងអស់ស្ទើរតែដឹកឈើបាទប៉ុន្តែពេលដែលភ្នាក់ងារទូទាស់ទាំងអស់ថតបានរូបភាពហើយយកព័ត៌មានបានហើយក៏ត្រឡប់ចេញទៅវិញបាទហើយក៏មកស្ទុះក៏ត្រឡប់ទៅទីស្នាក់ការទៅដល់ទីស្នាក់ការបាយជិះឃើញតែម៉ូតូ2គ្រឿងបាត់2គ្រឿងបាត់ម៉ូតូ2គ្រឿងហើយដល់ពេលសួរនាំទៅលោកហាក់ប៉ុននេះនឹងគាត់អត់ឆ្លើយតបអីទេហើយទោះបីព្រឹកមិញថ្ងៃទី25ខែកុម្ភៈនេះទូទាស់ធានអឹមបានខលពីស្នាក់ការកដាលទៅជួបលោកហពុននីប៉ុន្តែគាត់អត់លើកទូរស័ព្ទទេដែលយើងចង់ដឹងថាតើម៉ូតូ2គ្រឿងនឹងឈើទៀតបាត់ទៅណាជួបតាមផ្លូវទៅណាព្រោះយើងចាប់បានម៉ូតូ4គ្រឿងឯនោះអត់ទេជួនកាលដឹកធ្ងន់ពេកត្រូវបានវត្ថុនេះសូបចូលទៅបាត់2គ្រឿងសង្ស័យបាទព្រោះអីបើបាត់អញ្ចឹងគឺបានន័យថាវត្ថុនេះសូបទៅបាត់ហើយបាទបើវាគឺទុបអត់កើតហ្នឹងហើយហើយលោកប្រិទ្ធមើលទស្សនវិជ្ជាដែលភ្នាក់ងារយើងថតបានរូបភាពគឺឈើហើយម៉ូតូដឹកឲ្យ4គ្រឿងម៉ូតូ4គ្រឿងតម្រៀបគ្នាយើងឃើញជាក់ស្ដែងហើយបាទវានិយាយចំទៅ2ម៉ូតូអាចមកឡានម៉ាឡានេះម៉ាឡានអាទូរីឬក៏3ម៉ូតូ4ម៉ូតូនឹងអាចម៉ាឡានទេចរនឹងមកបានហើយអាឡានមក10ក៏អីជាងបាទ
chẳng dương mình đăng tha ca đài thư là biệp chia sở mọi liên có đi nó phía nào tới bàn bằng chọc thì bà bố ấy có tên để cho lời màu thả hoạt miền ca đăng chính chú nó miền ca cặp rộng kia là miền say tê và cầu bàn tay mới mục và mới mục cắt và cứ cắt thùng thùng lỗ nha bạn và hay ca nghe tiếng này cứ ca chênh phi một trái bốc rồi lùi nó anh và chỉ mùi khúc khất chỉ mùi muốn và hay dương đăng hai bà một trái bởi lý bê âm mô dùm nốn bàn khai chi ọc nha và bàn tay bạc khai quát cứ mần đo bà màn hông tế đi bà nâng hai lục rệt ta bật tư bê âm sạ ca phẩm bơ rồi bà sạ bơ quát bà màn nế anh quát mông ta xì đạch đáy nông nà chạp buôn khứa mần bông mông xì xu bàn tay xôi dưới nè cả sai tư toàn đó đọc bê tư toán gọc chạp tay bà tư bà nâng chỉ ca xôi bà quát đây ta bật cậu mông xì xu bắt tay tui giang nát quát bàn pi đài bà lên pi tục pi là ngài còn đặt bàn lôi chỗ tài đài hay chẳng cả đấy đi xa thì nạn chun cái chọn cái ngon tham mua lại đấy bàn chạp và tàu buôn cướp bắt pi chẳng xong ao lục hạ bồn ní nắng người ta sỏi to phong bà bị chả mạch bà hai điểm thôi đi sốp bà đang hay còn đang bị thôi đi sốp bắt ai pi cứ nó bắt đừng chơi tiếp đó bà អរគុណច្រើនរឿងនេះយើងមកចាប់ត្រឹមនឹងចាស់បាទហើយយើងក៏មិនចង់ឲ្យមានវែងឆ្ងាយដែរគ្រាន់តែថាសូមឲ្យមានការឆ្លើយឆ្លងបាទដោយខាងខ្ញុំអញ្ចឹងបើសិនជាខលមកហើយពួកខ្ញុំមិនលើកពួកខ្ញុំទំនេរឬក៏ចាប់ពីការងារពួកខ្ញុំនឹងខលទៅវិញក៏ប៉ុន្តែចំពោះមន្ត្រីអីក៏ដោយបើសិនជាមិនខលទៅហើយមិនឆ្លើយតបបានន័យថាជាមនុស្សថោកទាប